ណាឆ្នៃវាបាត់ជុំមកនេះហើយឡៃជុំជុំមកស្របមកនេះទៀតមកបាត់មកនេះទៀតហ្នឹងហើយឆ្នៃវាបុកមកនេះឆ្នៃវាបាត់ជុំមកនេះហើយឡៃជុំជុំមកស្របមកនេះទៀតមកបាត់មកនេះទៀតហ្នឹងហើយឆ្នៃវាបុកមកនេះណាឆ្នៃវាបាត់ជុំមកនេះហើយឡៃជុំជុំមកស្របមកនេះទៀតមកបាត់មកនេះទៀតហ្នឹងហើយឆ្នាំងវាបុកមកនេះ